បាទសួស្តីអ្នកនរគ្នាខ្ញុំបាទ admin DKX អាចហៅឈ្មោះពេញថា Dimong បានអឺថ្ងៃនេះផងដែរខ្ញុំធ្វើការបង្ហាញអំពី function ទៅលើ bot auto trading ជាមួយនឹង MT5 ដែលខ្ញុំដាក់ឈ្មោះថា AI Boy ដែលខ្ញុំបានអភិវឌ្ឍវាដល់ជំនាន់ version 7.1 ហើយឥឡូវនេះខ្ញុំកំពុងធ្វើ version 7.2 ដែលកែសម្រួលមួយចំនួនអញ្ចឹងណាហើយអានេះគឺខ្ញុំកំពុងធ្វើការដាក់ trade ខ្លួនឯងផ្ទាល់ជាក់ស្ដែងហើយខ្ញុំធ្វើការ trade ជាមួយ account Sen ដែលហេតុថាបច្ចុប្បន្ននេះសារវាលក្ខណៈដូចអ្នកនរគ្នាបានឃើញអញ្ចឹងគឺវាមិនសូវជាដើរតាម flow អញ្ចឹងយើងតម្រូវការលេង hold អញ្ចឹងយើងអាច swing វែងអញ្ចឹងណាអញ្ចឹងហើយបានខ្ញុំដូរពីលេង account យើង standard មកលេង account Sen វិញដែលហេតុថាយើងដាក់ត្រឹមតែ$20ទៅ$30វាស្មើនឹង2000 Sen ទៅ3000 Sen អញ្ចឹងវាអាចយើងមានលុយក្នុងការ hold បានអញ្ចឹងឥឡូវនេះខ្ញុំនឹងធ្វើការដកទៅលើ dashboard ដែលខ្ញុំដាក់កំពុងដំណើរការនេះព្រោះថ្ងៃនេះខ្ញុំធ្វើការ hold ជាមួយ account Sen តាំងពីព្រឹកមកអញ្ចឹងខ្ញុំអត់បញ្យល់ជាមួយខ្ញុំកំពុង hold នេះទេខ្ញុំនឹងយកទាំង dashboard មួយទៀតយកមកបង្ហាញពីព្រោះ dashboard នេះខ្ញុំអត់ទាន់ធ្វើការដំណើរការ run ទេឲ្យវាដំណើរការមួយធូរទេអញ្ចឹងគ្រាន់តែខ្ញុំបញ្យល់ត្រួសនៅក្នុង feature មុខងារដែលខ្ញុំដាក់នៅក្នុង AI Boy នេះអញ្ចឹងណាអញ្ចឹងទាំងខាងដើមនេះគឺអត់មានអីសាមញ៉ាំទេគឺមានតែ log output អានេះខ្ញុំនិយាយពី log output គឺពាក់ព័ន្ធជាមួយដំណើរការ processing ដែលយើងធ្វើការដើរនៅក្នុង function មួយវាធ្វើការបង្ហាញនៅក្នុងហ្នឹងហើយមួយវិញទៀតពាក់ព័ន្ធជាមួយនឹងខាងលើនេះគឺមានកន្លែងយើងដូរដាក់ live team ហើយនឹងពាក់ព័ន្ធជាមួយនឹង account balance តែកន្លែងនេះគឺខ្ញុំអត់ទាន់ add feature ចូលហ្នឹងទេគឺទុកនៅពេលក្រោយទៀតសម្រាប់នៅពេលដែលយើង connect ជាមួយ broker ផ្ទាល់យើងអាច deposit លុយនៅក្នុងហ្នឹងបានក៏ប៉ុន្តែខ្ញុំអត់ទាន់ដាក់ឲ្យវាដំណើរការគ្រាន់តែជា feature មួយបញ្ចូលសិនអញ្ចឹងណាអញ្ចឹងយើងចូលមក tab បន្ទាប់គឺ trading អញ្ចឹងtrading នេះគឺយើងមាន symbol ឥឡូវខ្ញុំដូរមក live វិញស្រួលមើលអញ្ចឹងក្នុង trading នេះគឺមានលើគេហ្នឹងយើងឃើញមានថាប៊ូតុង start stop ហើយនិង emergency stop អញ្ចឹង3ហ្នឹងគឺអា start នេះយើងដឹងហើយអា stop នេះមានថាយើងបិទតែបិទនៅក្នុងbot AI នេះមានន័យថាបើសិនជាយើងចុចប៊ូតុង stop គឺ position ទាំងអស់នេះដែលយើងកំពុងតែ hold ខាតក៏ដោយចំណេញក៏ដោយវាធ្វើការបិទទាំងអស់ម្ដងមួយអញ្ចឹងណាបញ្ជាក់បើសិនជាយើងចុចប៊ូតុង stop នៅពេលដែលយើងកំពុងតែ start bot គឺកន្លែងដែល toolbox ដែលកំពុងតែធ្វើការជួញដូរហ្នឹងនឹងធ្វើការបិទម្ដងមួយទោះជាយើងខាតឬមួយក៏ចំណេញក៏ដោយកន្លែង emergency stop នេះមានថាយើងចុចមកភឹបគឺកន្លែង toolbox ដែលយើងកំពុងតែជួញដូរគឺបិទទាំងអស់តែម្ដងដំណើរគ្នាអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងគឺខុសគ្នាតែប៉ុណ្្នឹងទេហើយមុននឹងខ្ញុំបញ្យល់ជាមួយនឹង symbol lot setting current position account information និង category setting recovery setting ខ្ញុំសូមមកកន្លែង setting សិនដើម្បីបង្ហាញអញ្ចឹងនៅក្នុង setting នៃ tool មួយនេះគឺមានដូចអ្នកនរគ្នាឃើញស្រាប់ឥឡូវខ្ញុំបញ្យល់ពីឥឡូវខ្ញុំដាក់ពីក្រោមមកវិញទៅស្រួលអញ្ចឹងពីក្រោមនេះគឺខ្ញុំដាក់ new setting អញ្ចឹងមុខងារនេះគឺប្រើប្រាស់នៅពេលដែលមានព័ត៌មានធំបើសិនជាយើងបើក tick វានៅពេលដែលមានព័ត៌មានធំដែលវាប៉ះពាល់ impact ដែលវាគិតថាព័ត៌មានហ្នឹង bot ហ្នឹងគិតថាព័ត៌មានហ្នឹងវាប៉ះពាល់ខ្លាំងវានឹងធ្វើការបិទ bot អត់ឲ្យដំណើរការមុន15នាទីមុននឹងព័ត៌មានចេញក៏ប៉ុន្តែបើសិនជាព័ត៌មានហ្នឹងលក្ខណៈថាជាមធ្យមមានថាវាមិនសូវជាធំដុំអីណាទេលក្ខណៈមធ្យមឥឡូវឧទាហរណ៍ជាក់ស្ដែងនេះព័ត៌មានអញ្ចឹងបើសិនជាវា calculate ទៅថាព័ត៌មានហ្នឹងចំណងជើងហ្នឹងហើយវា
search ទៅលើ function ផ្ទាល់វាឆែកទៅលើ UI ផ្ទាល់វាឆែកទៅឃើញថាវាអត់សូវប៉ះពាល់ទេគឺ bot ហ្នឹងគឺនៅដំណើរការធម្មតាតែបើសិនវាឆែកមើលទៅឃើញថាប៉ះពាល់អញ្ចឹងវាអាចគ្រោះថ្នាក់អញ្ចឹង bot ហ្នឹងធ្វើការប្រឈប់មុន15នាទីមុននឹងព័ត៌មានចេញបន្ទាប់ពីព័ត៌មានចេញចប់វាធ្វើការដំណើរការធម្មតាអញ្ចឹងកន្លែងហ្នឹងគឺងាយយល់ខាងលើនេះគឺ smart profit ហ្នឹងគឺ target មានន័យថាឧទាហរណ៍ថាបើសិនជាយើងកំពុងជួញដូរយើងចង់កំណត់ថាតម្លៃប៉ុណ្ណាដែលយើងចង់ឲ្យវាកាត់អញ្ចឹងយើងអាចសរសេរនៅក្នុងនឹងបានដែលខ្ញុំកំណត់ជា sample គឺ 0.2 វាស្មើនឹង2កាក់ 0.5 វាស្មើ5កាក់ 0.8 កាក់រហូតដល់តម្លៃ$15អញ្ចឹងយើងអាចធ្វើការសរសេរនៅក្នុងនឹងបានដោយឧទាហរណ៍ថាបើសិនជាយើងចង់សរសេរឲ្យចំណេញ$1យើងអាចសរសេរ 1.0 ហើយក្បៀស1ទៅអញ្ចឹងគឺតម្លៃ$1គឺវាកាត់ហើយអញ្ចឹងណាងាយយល់តែកុំភ្លេចបើកផងតែខ្ញុំអត់សូវឲ្យ recommend ប្រើប្រាស់ទៅលើ function នឹងទេពីព្រោះថាហេតុអីនៅពេលដែលយើងជួញដូរកន្លែងខ្លះយើងត្រូវការ hold តែដល់ពេលវាត្រូវតម្លៃ balance ឧទាហរណ៍ថាយើងកំណត់$1ទៅវាកាត់តែវាកាន់ 4% អញ្ចឹងវាត្រូវមានចំណេញ sale ខ្លះបាយខ្លះទប់គ្នាតែដល់ពេលដែលវាឃើញលុយចំណេញតែវាគិតថាលុយហ្នឹងគឺលុយកំពុងតែហូរទប់ទេអញ្ចឹងមានធ្វើការកាត់តាម target ដែលយើងដាក់អញ្ចឹង feature នេះបើសិនជាអ្នកនរគ្នាប្រើប្រាស់គឺត្រូវតែ set goal ខ្លួនឯងច្បាស់ថាប្រើប្រាស់ហ្នឹងយើងមាន plan មិនដែរក្នុងការប្រើអញ្ចឹងណាអញ្ចឹងអាហ្នឹងគឺខ្ញុំដាក់ដើម្បីតម្រូវតាម style អ្នកលេងទូទៅអញ្ចឹងគាត់ចង់លេងមិនគាត់អាច set តាម flow របស់គាត់ពាក់ព័ន្ធជាមួយនឹង smart margin management នេះគឺពាក់ព័ន្ធជាមួយនឹង we calculate margin ទៅលើពាក់ព័ន្ធជាមួយនឹង account sen ជាមួយនឹង standard ដោយ margin warming level របស់វាគឺវាកំណត់នៅក្នុងហ្នឹងចន្លោះពី200 150ទៅ100អញ្ចឹងយើងអាចសេរី guarantee ខ្លួនឯងតាមដែលយើងចង់ដាក់បានអញ្ចឹងបើសិនជាបងប្អូនដែលគាត់ដៃថ្មីគាត់អត់ដឹង margin អីគេអាចអធិស្ឋានទៅ search ស្វែងយល់បានពួកខ្ញុំអត់បញ្យល់វែងឆ្ងាយទេនេះខ្ញុំធ្វើវីដេអូបញ្យល់ទូទៅអញ្ចឹងណាហើយខាងលើនេះពាក់ព័ន្ធជាមួយនឹង order spec នេះវាមានពីរប្រឡោះទី1នេះគឺminuteមានថាចន្លោះពេលដែលវាបើក order បានក្នុងមួយ position អញ្ចឹងយើងកំណត់គិតជា second អញ្ចឹងបើ2វាស្មើនឹង2 second 3ស្មើនឹង3 second ហើយកន្លែង make order per minute នេះមានន័យថានៅក្នុង2 second ហ្នឹងអញ្ចឹងបើសិនជាឆាត MA ដែលវាឆែកទៅលើទាំង MD5 នេះយើងឆែកទៅវាគណនាជាក់ស្ដែងទៅវាឃើញថាកន្លែងហ្នឹងវាអាច order 1ឬមួយក៏2អញ្ចឹងមិនមែនថា5ហ្នឹងគឺវាចេញទៅទាំង5ទេវាអាចចេញ1ចេញ2ហើយនឹងធ្វើការ order តាមហ្នឹងអញ្ចឹងណាជាងកន្លែងហ្នឹងយើងអាចសេរីថែមថយបានដោយខ្លួនឯងតាម style ដែលយើងលេងរៀងៗខ្លួនពាក់ព័ន្ធជាមួយនឹងខាងលើនេះគឺជា trading strategy អញ្ចឹងកន្លែងហ្នឹងគឺជា style នៃការ trade មួយអញ្ចឹងជាទូទៅធម្មតាឥឡូវខ្ញុំដក tick លើនេះសិនជាទូទៅយើងមាន3 style ដែលខាងលើនេះជាលក្ខណៈ scalping កណ្ដាលនេះគឺ swing ហើយខាងក្រោមនេះគឺយើងគុណលត់សាយតែបើសិនជាលក្ខណៈថាយើងអត់ចង់ចូលមួយណាទេយើងចង់ឲ្យវាដើរខ្លួនវាអញ្ចឹងបងប្អូនអាចធ្វើការ tick ទៅលើកន្លែង smart work នេះបានអញ្ចឹងវានឹងធ្វើការ calculate ទៅលើ chart ជាក់ស្ដែងនៅលើ MD5 ហ្នឹងហើយនឹងធ្វើការ select យក style មួយយកមកលេងតែខ្ញុំសូមបញ្ជាក់ថាវាមិនមែនយកតែមួយគឺនៅស្ងៀមតែមួយហ្នឹងទេវាអាចនឹង switch ជាក់ស្ដែងទៅតាមសារដែលវា calculate មើលទៅវាថាវាអាចលេង style មួយណាបាន style មួយនេះឧទាហរណ៍ថាយក style swing តែដល់ពេលវាយកមកសារវាដូរទៅជា scalping អញ្ចឹងវាអាច switch ទៅ scalping បានដោយខ្លួនវាហ្មងអញ្ចឹងបើសិនជាបើកមុខងារ smart work តែខ្ញុំដាក់បញ្ជាក់ថា automatic auto switch strategy based on market អញ្ចឹងណាវាពឹងផ្អែកលើផ្សារអញ្ចឹងយើងត្រឡប់មកកណ្ដាលវិញអញ្ចឹងនៅកណ្ដាលនេះនៅពេលដែលយើងសេរី setting នេះឲ្យអស់បើសិនជាយើងអត់ចង់ថាថ្ងៃក្រោយយើងចូលមកយើងសេរីតិចយើងអាច select នៅពាក្យ save setting នេះបានអញ្ចឹងយើងគ្រាន់តែ save ឡើងហ្នឹងមកក្រោយយើងបើកមកកន្លែង setting នេះមិនបាច់ទៅអឺតទេគឺ default ខ្លួនយើងផ្ទាល់អញ្ចឹងណាអញ្ចឹងយើងត្រឡប់មកកណ្ដាលអញ្ចឹងកណ្ដាលគឺមាន symbol អញ្ចឹង symbol អ្នកនរគ្នាប្រកាសជាស្គាល់ទៅលើ broker មួយដែលបច្ចុប្បន្ននេះខ្ញុំដាក់ប៉ុណ្ណឹង
តែបើសិនជាបងប្អូន broker របស់បងប្អូនមានអីផ្សេងឧទាហរណ៍ថាឥឡូវ XAUUSDM តែបងប្អូនកតុយ .s អីចឹងទៅអាចប្រាប់ខ្ញុំបានខ្ញុំធ្វើការបន្ថែមឬមួយក៏ខ្ញុំអាចនឹងថែមមួយតុនមួយទៀតសម្រាប់បងប្អូន add ខ្លួនឯងក៏បានពាក់ព័ន្ធជាមួយនឹង lot setting អញ្ចឹងកន្លែងនេះគឺបងប្អូនអាចធ្វើការកំណត់ lot បានណាអាចកំណត់ lot size ខ្លួនឯងបានដែលខ្ញុំដាក់ default គឺ 0.01 គឺទូចបំផុតដែរចំពោះ lot size ក្នុងការជួញដូរហើយចំពោះខាងក្រោមនេះគឺ current position គឺ live profit low profit ហើយនិង total អញ្ចឹងធម្មតាតែវាធ្វើការជួញដូរហើយវានឹង total profit ឲ្យតែបងប្អូនអាចនឹងមើលកន្លែងហ្នឹងក៏បានឬមួយក៏អាចមកមើល like dashboard ខាងមុខនេះក៏បានចាំតិចទៀតខ្ញុំប្រាប់កន្លែងនេះគឺជា account information អានេះពាក់ព័ន្ធជាមួយនឹង balance ដែលយើងមានហើយនឹង equity ដែលលុយយើងកំពុងជួញដូរហើយនឹង margin level ដែលកំពុងតែជួញដូរនៅក្នុងកន្លែង account information នេះអញ្ចឹងកន្លែងនេះគឺផ្ទាល់មិនមែនជួញដូរចប់បានចេញទេគឺផ្ទាល់ live ផ្ទាល់ចេញពី account របស់យើង broker មួយមកកន្លែងនេះគឺ recovery setting អញ្ចឹងកន្លែង recovery profit ហ្នឹងមានន័យថាបើសិនជាបើយើង loss grid តម្លៃត្រឹមដក 0.05 ហើយនឹងយើងត្រូវការ recovery មកវិញជាងកន្លែង equal equity protect នេះបងប្អូនអាចដាក់ចន្លោះពី4ទៅ 5% អញ្ចឹងមានន័យថាបើសិនជាបងប្អូនដាក់ឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំដាក់2% បើខ្ញុំដាក់ 2% អញ្ចឹងបើបងប្អូនដាក់ក្នុងតម្លៃឧទាហរណ៍ថាបងប្អូនជួញដូរ$50 អញ្ចឹងបើនៅដល់ពេលដែល equity ឡើងមានថាលុយដែលបងប្អូន balance ដែលកំពុងតែបងប្អូននេះ balance goal អានេះ equity លុយបងប្អូនកំពុងជួញដូរហ្នឹងវាឡើងលើស balance goal នេះ 2% វានឹងធ្វើការកាត់យកចំណេញតែម្ដងអានឹងគឺបងប្អូនអាចធ្វើការកំណត់នៅកន្លែងហ្នឹងបានអញ្ចឹងណាកន្លែងនេះងាយស្រួលយល់ពាក់ព័ន្ធជាមួយនឹង dashboard ខាងមុខនេះគឺខ្ញុំបានដាក់បង្ហាញនៅកន្លែងinter balance current balance ហើយនឹង profit ហើយនឹង loss អញ្ចឹងកន្លែងនេះបើសិនជាបងប្អូន balance goal បងប្អូន100អញ្ចឹងកន្លែង current balance នេះគឺដំបូង100តែដល់បងប្អូន trade ដូចថាបងប្អូនចំណេញបាន 2% អញ្ចឹង100វាបូក 2% វាបានប្រមាណវាលោតឡើងនេះឲ្យតែ balance លើនេះគឺអត់ផ្លាស់ប្ដូរទេវានៅដដែលលុះត្រាតែបងប្អូនចុច stop អញ្ចឹងកន្លែងហ្នឹងខំតែបងប្អូនយល់ហើយមួយវិញទៀតពាក់ព័ន្ធជាមួយនឹង symbol ឧទាហរណ៍ថាបងឥឡូវខ្ញុំកំពុងតែ trade ទៅលើ account sen អញ្ចឹង trade ទៅលើមាស account sen ឥឡូវខ្ញុំ select លើ account sen ខ្ញុំចុច load chart អញ្ចឹងនៅពេលដែលបងប្អូន load chart វានឹង load បែបនេះអញ្ចឹងបើបងប្អូនគិតថាមើលទៅវាធុញទ្រាន់ឬមួយក៏ computer បងប្អូនដាក់ទៅវា slow វាអីបងប្អូនអាចធ្វើការចុចបិទបានគ្រាន់តែដក tick មកគឺបិទដែរវាអត់ប៉ះពាល់ជាមួយផ្ទាំងដែលយើងកំពុង trade នេះទេខ្ញុំសូមបញ្ជាក់គឺ auto refresh កូដគឺ auto refresh រហូតអញ្ចឹងសង្ឃឹមថាបងប្អូនយល់ហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងងាយស្រួលយល់ហើយបងប្អូនឆ្ងល់អាចធ្វើការឆាតមកខ្ញុំផ្ទាល់បានអរគុណ